អ្វីទៅជាការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវប្រព័ន្ធទឹកមូតជាប្រព័ន្ធទឹកនោមដែលរួមមានតម្រងនោមផ្លូវបង្ហូរនោមផ្លូវនោមនិងផ្លូវបង្ហូរនោមខាងក្រៅប្រព័ន្ធទឹកមូតនេះមានមុខងារជាច្រើនដូចជាបង្កើតនិងស្តុកទុកទឹកនោមចូលរួមបង្កើតក្របឈាមក្រហមរក្សាបាសនិងអាស៊ីតក្នុងឈាមនិងរក្សាលំនឹងអេឡិចត្រូលីតជាដើមបន្ថែមពីនេះមុខងារផ្សេងទៀតមានដូចជារក្សាសម្ពាធឈាមក្នុងរាងកាយរក្សាលំនឹងសារធាតុទឹកនិងចូលរួមបង្កើតវីតាមីន B ជាដើមតើការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវជាអ្វីតាមទំព័រ Facebook មន្ទីរពេទ្យកាម៉ែតបានបង្ហាញថាការរលាកប្រព័ន្ធទឹកមូតគឺជាការកើតនៃមេរោគនៅក្នុងប្រព័ន្ធបង្ហូរទឹកនោមប្រភេទនៃការរលាកបំពង់ទឹកមូតអាចមានដូចជាការលាកតម្រងនោមស្រួយស្រាវ pylorum fried egg ការរលាកផ្លប់នោមស្រួយស្រាវ cystic egg និងការរលាក prostate ស្រួយស្រាវ prostate egg ចំពោះរោគសញ្ញានៃការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវនេះមានដូចជានោមទាស់នោមញាត់នោមក្រហាយនិងក្តៅខ្លួនបន្ថែមពីនេះបើតាមគេហទំព័រសុខភាព Healthline របស់អាមេរិកបានបង្ហាញផងដែរថារោគសញ្ញាការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវគឺអាស្រ័យទៅលើផ្នែកនៃប្រព័ន្ធទឹកមូតដែលបានឆ្លងមេរោគក្នុងនោះការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវផ្នែកខាងក្រោមប៉ះពាល់ដល់ផ្លូវនោមនិងផ្លូវបង្ហូរនោមខាងក្រៅហើយរោគសញ្ញារួមមាននោមញាត់ទឹកនោមមានបរិមាណច្រើនក្តៅនិងមានសភាពល្អក់ឬមានពណ៌ក្រមៅមួយវិញទៀតចំពោះស្ត្រីអាចមានការឈឺចាប់អង្ត្រគាកនិងចំពោះបុរសមានការឈឺចាប់នៅរន្ធគូទដោយឡែកចំពោះការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវផ្នែកខាងលើវិញគឺមានប៉ះពាល់ដល់តម្រងនោមដែលអាចមានគ្រោះថ្នាក់ដល់អាយុជីវិតប្រសិនបើបាក់តេរីដែលបានឆ្លងក្នុងតម្រងនោមផ្លាស់ទីចូលក្នុងឈាមរោគសញ្ញានៅផ្នែកនេះផងដែរមានអាការៈដូចជាមានឈឺចាប់នៅចង្កេះក្នុងរមួយចំហៀងខ្លួនគ្រុនក្តៅមានក្អួតចង្អោនិងមានរងាញាក់ផងដែរយ៉ាងណាមិញមូលហេតុនិងកត្តាហានិភ័យនៃការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវតាមគេហទំព័រសុខភាព Healthline ក៏ដែរបានលើកឡើងថាមានកត្តាជាច្រើនដែលនាំឲ្យមានបញ្ហានេះដោយក្នុងនោះរួមមានកត្តាអាយុការសម្រាកលើក្រែយូរដោយមិនមានការចល័តគ្រូក្នុងតម្រងនោមនិងការស្ទះផ្លូវបង្ហូរនោមដូចជាក្រពេញ prostate អាចរីកធំនិងដោយសារដុំសាច់មហារីកជាដើមបន្ថែមពីនេះកត្តាផ្សេងទៀតរួមមានការមានផ្ទៃពោះជំងឺទឹកនោមផ្អែមប្រព័ន្ធភាពសាមចុកខ្សោយនិងប្រព័ន្ធទឹកនោមមានការអភិវឌ្ឍខុសប្រក្រតីតាំងពីកំណើតមួយវិញទៀតចំពោះការធ្វើរោគវិនិច្ឆ័យនៃការរលាកប្រព័ន្ធទឹកមូតស្រួយស្រាវគឺធ្វើឡើងដោយផ្អែកលើរោគសញ្ញាដែលអ្នកជំងឺមានបូករួមនឹងការបណ្ដុះមេរោគក្នុងឈាមទឹកនោមនិងរួមផ្សំនឹងការពិនិត្យដូចជាការពិនិត្យឈាម NIPS Procalcitonin Cup ថតពូដើម្បីរកមើលគ្រូតម្រងនោម ASP និងការធ្វើ Echo ពូ Echography Abdominal ដើម្បីរកមើលគ្រូការរីកតាមបង្ហូរនោមក្រពេញ Prostate ឬផ្លប់នោមនិងចុងក្រោយបើចាំបាច់គឺធ្វើ Scan តម្រងនោមជាពិសេសបើសិនអ្នកជំងឺមានបញ្ហាលាប្រព័ន្ធទឹកមូតស្រួយស្រាវអ្នកជំងឺចាំបាច់ត្រូវទទួលការព្យាបាលនិងពិគ្រោះជំងឺជាមួយវេជ្ជបណ្ឌិតដើម្បីធ្វើរោគវិនិច្ឆ័យនិងតាមដានស្ថានភាពជំងឺហើយការព្យាបាលផងដែរគឺត្រូវប្រើប្រាស់ថ្នាំអង់ទីប៊ីយោទិកដោយពឹងផ្អែកលើលទ្ធផលបណ្ដុះមេរោគខាងលើហើយរយៈពេលនៃការព្យាបាលប្រែប្រួលទៅតាមប្រភេទនៃការរលាកបំពង់ទឹកមូតនិងប្រភេទនៃមេរោគលើកពីនេះចំពោះអ្នកជំងឺដែលមិនបានទទួលការព្យាបាលត្រឹមត្រូវអ្នកជំងឺអាចមានផលវិបាកដូចជាខ្សោយតម្រងនោមអាប់សែអេប៊ីសនៅប្រព័ន្ធបង្ហូរទឹកមូតនិងវិវត្តទៅរោគការរលាកប្រព័ន្ធទឹកមូតជាដើមដូច្នេះប្រសិនបើលោកអ្នកមានបញ្ហាដូចជាប្រព័ន្ធខាងលើសូមពិគ្រោះជាមួយអ្នកមន្ទីរពេទ្យដើម្បីធ្វើរោគវិនិច្ឆ័យនិងព្យាបាលប្រកបដោយប្រសិទ្ធភាព